ចាប់ពីថ្ងៃសុក្រទៅថ្ងៃ13 14 15នេះគឺជាថ្ងៃចូលឆ្នាំឪពុកក៏សូមជូនពរដល់កូនដល់ចៅទាំងអស់គ្នាទាំងចៅប្រុសចៅស្រីចៅទួតចៅលួតចៅលាទាំងអស់ដែលលោកអ្នកបានរស់នៅសពថ្ងៃនេះដោយសារតែមានបុណ្យមានកុសលផលបុណ្យរបស់យើងហើយឥឡូវសូមឲ្យលោកអជួបប្រទះតែសេចក្តីសុខនិងសេចក្តីចម្រើនទៅណាមកណាឲ្យមានទេវតាថែទាំបីបាច់ថែរក្សាឲ្យបានហើយឲ្យបានសេចក្តីសុខសេចក្តីចម្រើនសូមឲ្យអស់លោកទាំងអស់កុំដើរហើរហួសពេលហួសវេលាពេលយកពេលទៀតអីនាំឲ្យគ្រោះថ្នាក់ដល់ខ្លួននាំឲ្យមហន្តរាយដល់ឪពុកម្ដាយហើយដូច្នេះក៏សូមឲ្យកូនចៅទាំងអស់នោះរកស៊ីមានបានតិចតិចទៅទីណាកន្លែងណាឲ្យបានសេចក្ដីសុខហើយសូមឲ្យពរឲ្យជ័យចំពោះបងប្អូនប្រជាពលរដ្ឋទាំងអស់ក្នុងប្រជាណាចក្រកម្ពុជានោះមានឋានៈដឹកនាំជាដើមក៏សូមឲ្យលោកបានជួបប្រទះនៅសេចក្តីសុខដីចម្រើនជួបពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈ8គ្នាៗឡើយ